សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាចា៎ខណៈពេលនេះនាងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាបាក់ទ្វារបន្ទប់ភ្លាមប្អូនប្រុសតក់ slot ស្ទើរគាំងបេះដូងព្រោះឃើញចុចចុចចា៎ផ្អើលពេញចំចៅពីរចាំមុននឹងចូលដល់ព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសុភមង្គលគឺជារឿងដ៏សំខាន់បំផុតសម្រាប់ក្រុមគ្រួសារនីមួយៗប៉ុន្តែផ្ទុយទៅវិញបើមិនដូច្នោះទេនឹងធ្វើឲ្យសង្គមគ្រួសារជួបតែរឿងរ៉ាវមិនឈប់រហូតបែកបាក់និងប្រត់ស្លាប់ប្រត់រស់ជាក់ជាមិនខានឡើយចា៎តាកតងទៅនឹងបញ្ហានេះបុរសម្នាក់បានគិតខ្លីបញ្ចប់ជីវិតខ្លួនឯងដោយចងកសម្លាប់ខ្លួនបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតចោលប្រពន្ធនិងកូនហេតុការណ៍នេះកើតឡើងនៅចាស់កាត់ឡើងកាលពីម៉ោង3រសៀលថ្ងៃទី23ចាស់សំទោសថ្ងៃទី27ខែមេសាឆ្នាំ2019ក្នុងបន្ទប់ជួលលេខ23ជាន់ទី2ស្ថិតនៅភូមិចោមចៅ2សង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យបុរសខាងលើនេះមានឈ្មោះអានយ៉ាអាយុ24ឆ្នាំស្នាក់នៅផ្ទះជួលកើតហេតុមានស្រុកកំណើតជ្រុលថ្មីឃុំរាក់ជ័យស្រុកបាភ្នំខេត្តព្រៃវែងបាទតាមការរៀបរាប់ឲ្យដឹងពីយុវជនម្នាក់ឈ្មោះអានឆៃអាយុ22ឆ្នាំមុខរបរលក់បន្លែស្នាក់នៅសង្កាត់ជើងឯកហាន់ដង្កោត្រូវជាប្អូនបង្កើតរបស់សពចាបងរបស់សពថាបងប្រុសរបស់ខ្លួនមានប្រពន្ធនិងកូនដែរនឹងមិនបានលែងលះគ្នាទេប៉ុន្តែការរស់នៅមិនចុះសម្រុងនឹងគ្នាទើបចេះតែមានភាពរកម្មរកុសគ្មានសុភមង្គលក្នុងគ្រួសារឡើយដោយសារតែបែបនេះបានធ្វើឲ្យបងប្រុសខ្លួនមានវិបត្តិផ្លូវចិត្តគ្មានការរីករាយដូចអ្នកដទៃទេចា៎ហើយសប្តាហ៍ថ្ងៃបងប្រុសស្នាក់នៅផ្សេងឯខ្លួនស្នាក់នៅផ្សេងទើបមិនបានដឹងថាបងប្រុសចងកសម្រាប់ខ្លួនបែបនេះប្រភពដដាលបន្តថាដោយឡែកនៅមុនកើតហេតុខ្លួនទូរស័ព្ទទៅកាន់បងប្រុសដើម្បីសួរសុខទុក្ខព្រោះខានជួបគ្នាយូរពេលនោះខលចូលជាច្រើនលើកហើយប៉ុន្តែបងប្រុសមិនទទួលសោះដោយការនឹករលឹកពេកទើបខ្លួនធ្វើដំណើរទៅលេងបងលុះពេលទៅដល់គ្រាន់តែបើកទ្វារបន្ទប់ភ្លាមខ្លួនមានការតក់ slot យ៉ាងខ្លាំងស្ទើរតែគាំងបេះដូងស្លាប់ព្រោះឃើញបងប្រុសចងកសម្រាប់ខ្លួនស្លាប់នៅក្នុងបន្ទប់នោះបាត់ទៅហើយចាទើបមានការភ្ញាក់ផ្អើលឆោឡោនឹងរាយការណ៍ប្រាប់នគរបាលពិនិត្យជាក់ស្ដែងរួចនាំយកសាកសពទៅធ្វើបុណ្យតាមប្រពៃណីតែម្ដងចានេះគឺជាហេតុការណ៍មួយដែលមានចាដែលដោយបរិសុទ្ធម្នាក់ចាបានធ្វើអត្តឃាតដោយចងកសម្រាប់ខ្លួនក្នុងបន្ទប់ជួលដោយសារវិបត្តិគ្រួសារចាដែលរស់នៅមិនចុះសម្រុងគ្នាជាមួយនឹងប្រពន្ធកូនចាចាសសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា